Cambodian Idol Junior សូមអញ្ជើញអូនចាសួស្តីអូស្រស់ស្អាតមែនតើបកាយហូបតាអាវដូចដូចគ្នាមែនហ៎ចាឲ្យសកាត់ទៀតអាអ្នកណាមេក្រុមដែរយើងទាំង3ចាញោមអូខេជូនពរអូនបើចេះទាំងអស់ពីសមត្ថភាពណាខិតខំប្រឹងប្រែងចាអរគុណសួស្តីបងប្អូនទាំង3ចាសួស្តីបងថ្ងៃនេះតែងខ្លួនដូចអ្នកចម្រៀងអាជីពហ្មងអូខេថ្ងៃនេះស្អាតស្អាតណាស់ហើយថ្ងៃនេះអ្នកណាគេមេក្រុមចាខ្ញុំលើកយកបတ်ឲ្យគេដែរថ្ងៃនេះកំដងខ្ញុំបន្តិចបន្តីអញ្ចឹងថ្ងៃនេះជឿជាក់ប្រមាណភាគរយក្នុងក្រុម 80% អញ្ចឹង 20% ទៀតពូមីងជូនចាអរគុណចាប់ដើមទាំងអស់គ្នាចង់ប្រាំពីអារម្មណ៍ខ្ញុំនៅពេលនេះអស់កម្លាំងហន់នើយខ្លាំងរងងារឯកាជីវិតខ្ញុំមួយនាទីដកដង្ហើមធំមួយលៀនសាគ្មានអ្នកណាចងចាំខ្ញុំទុំខ្ញុំចោលទូទៅណាទូធ្វើអ្វីក៏គ្មានអ្នកសួរចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងចង់មានមនុស្សកាន់ដៃខ្ញុំកាន់រហូតហើយមិនព្រមលែងក្រុមកន្លែងខ្ញុំមិនចង់នៅម្នាក់ឯងកំដរខ្ញុំបន្តិចបានទេអរគុណបងដែលបានកដោផ្កាកដោខ្ញុំឲ្យផ្កាមកតង
ស្អាតអត់ស្អាតពូលើមិញនឹងឯលើពូមួយណាសំជាងសំទាំង2សំទាំង2ចាសំទាំង3ហ្នឹងសំទាំង3ទាំងដាក់អូឥឡូវពូជុំសិនកុំថាសិនសួតសៀតពូម្ដងឥឡូវពូសំណាស់អត់សំពូសំមកយ៉ាអរគុណបងអរគុណបងអរគុណផ្កាចាអរគុណណាស់អរគុណដល់បងប្អូនទាំង3ថ្ងៃនេះមកដូចថាជឿជាក់ខ្លាំងហើយកំឡុងធម្មពលនៃការជៀងល្អអត់មានអីនិយាយច្រើននេះចង់និយាយថាបងប្អូនធ្វើបានល្អក្នុងថ្ងៃនេះអរគុណអញ្ចឹងចាំស្ដាប់ការខមមិនរបស់ពូទាំងពីរបន្តទៀតអរគុណសម្រាប់ក្មួយទាំង3នៅក្នុងថ្ងៃនេះចាសំលេងគេថានិយាយពីបដាល់វិញគេថាគីឡូស្មើគ្នាហើយបត់ជំនាញមកបត់នេះយកមកបត់ស្រ័យល្អទៀតដោយសារតែបត់នេះខាងក្រុមក៏មានណាត់ខាងក្រុមក៏មានកន្លែងបបាក់មានច្រើនហ្នឹងហើយតែយើងទៅ3នាក់សហការគ្នាបានល្អបានអរគុណមានហើយកន្លែងដែលខ្វះខាតប៉ុន្តែពូមិនចាំបាច់និយាយទេពូសម្រាប់បត់នេះពូគិតថាក្មួយធ្វើបានល្អនៅក្នុងក្រុមចាអរគុណហើយពូសុំពេលពីភាសាគ្នាបន្តិចគាត់បាទអរគុណសម្រាប់បន្តិចនឹងត្រឡប់មកវិញនាពេលបន្តិចទៀតនេះ Embodian Idol Junior